សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទសំចម្រើនរៀងរាល់ថ្ងៃពុធស្តីពីមេរៀន Microsoft PowerPoint 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលពាក់ព័ន្ធជាមួយនឹងការរៀបចំ paragraph ជាមួយនឹង line ដើម្បីរៀបចំ slide របស់លោកអ្នកឲ្យកាន់តែប្រសើរឡើងឲ្យកាន់តែ professional បន្ថែមទៀតនោះលោកអ្នកត្រូវចេះរៀបចំទៅលើការចោះដើមបន្ទាត់ឬក៏លក្ខណៈគម្លាតរវាងបន្ទាត់នីមួយៗអញ្ចឹងតើយើងត្រូវធ្វើម៉េចដើម្បីកំណត់បាទយើងត្រូវចូលទៅក្នុងខ្លឹមសារនៃអត្ថបទរបស់យើងថាតើអត្ថបទរបស់យើងវាគួរបង្ហាញដែលមានលក្ខណៈញឹកបែបនេះឬក៏យ៉ាងណាអញ្ចឹងវិធីសាស្ត្រទី1គឺខ្ញុំបង្ហាញទៅលើតកតោជាមួយនឹងការដក clear សិនយើងអាចដក clear តាមវិធីសាស្ត្រនេះក៏បានដោយចុច tape ណាត្រង់ចំណុចនេះដាក់ cursor ឲ្យចំហើយរួចយើងចុច tape ហ្នឹងក៏បានឬក៏យើងរក្សាជាលក្ខណៈបែបនេះក៏បានមានន័យថាឲ្យអត្ថបទរបស់យើងវាមានលក្ខណៈមួយល្អប្រសើរដោយវាលេចចេញទៅលើដើមបន្ទាត់ជាលក្ខណៈបែបនេះតែបើជាលក្ខណៈត្រូវស្តង់ដាគឺយើងប្រើលក្ខណៈចុះបន្ទាត់បែបនេះទៅទៅស្តង់ដាហើយនឹងកន្លែងនេះមួយទៀតណាកន្លែងនេះមិនស្តង់ដាទេប៉ុន្តែក៏យើងអាចធ្វើការធ្វើបត់បង្ហាញបានដែរដើម្បីឲ្យចំណងជើងនៃការចុះបន្ទាត់នោះមានលេចធ្លោអញ្ចឹងដំបូងគឺដើមបន្ទាត់នឹងអញ្ចឹងយើងអាចប្រើវិធីសាស្ត្រនេះក៏បានប្រើវិធីសាស្ត្រនេះក៏បានណាចុចទៅលើ indent ណាហើយវាចុះដើមបន្ទាត់ត្រង់ចំណុចហ្នឹងមួយទៀតយើងអាចកំណត់ទៅលើ paragraph ដោយ select ទៅលើចំណុចនេះហើយយើងចូលទៅក្នុង paragraph នេះទៅលើ paragraph space អញ្ចឹងយើងមាន1កន្លះ2កន្លះ3នេះបើសិនជាយើងយក3ដូចធំ2កន្លះហើយ2ហ្នឹងក៏ធំដែរអញ្ចឹងបើសិនជាយើងចង់ដាក់1កន្លះជា standard ទូទៅគឺ1កន្លះតែបើយើងចង់ដាក់ថាឲ្យត្រឹមកុំឲ្យដល់1កន្លះពេកត្រឹមដើម្បីគេងទៅលើ slide ហ្នឹងឲ្យវាមានលក្ខណៈមួយអាចអត្ថបទខ្លឹមសារហ្នឹងល្អយើងអាចចូលទៅក្នុង line space option ចុច line space option ហ្នឹងគឺយើងជ្រើសរើសត្រង់ចំណុចនេះដាក់ថា multiple ហើយជ្រើសរើសត្រង់ចំណុចនេះដាក់1.25បាទ 1.25 ហើយកន្លែងនេះ spacing before ចែកគម្លាតមុនពេលមុនពេលដែលយើងកំណត់ទៅលើអត្ថបទរបស់យើងគេថាចំណុចចំហតុក8ពិន្ទុណា8 point ណា8ពិន្ទុហើយ after គឺ zone មានន័យថា after ពីមុនពេលហ្នឹងគឺសំដៅទៅលើចំណុចនេះតកតងគម្លាតរវាងពីបកនេះមកអសមកហើយ after មានន័យទៅគម្លាតពីខាងក្រោយនេះដែរណាពីនេះបន្តដល់នេះអូខេរួចចុចអូខេមកនេះគម្លាតពីមុនប៉ុណ្ណេះហើយនឹងគម្លាតប៉ុណ្ណេះយើងងាយស្រួលមើលបន្តិចយើងមានសឹកអេសអេសកាស់ដូចមុនបាទហើយបន្តមកយើងអាចសេរីកន្លែងនេះមកទៀតជ្រើសរើសឬក៏យើងចុច right click ជ្រើសរើស paragraphបាទវិធីសាស្ត្រមួយទៀតយើងអាចធ្វើបានយក multiple ហើយដាក់ 1.27 ឬ25បាទនេះសមរម្យហើយយើងដាក់នេះចុះបន្ទាត់ចុច theme នេះហើយតកតងជាមួយនឹង indent ការចុះដើមបន្ទាត់នេះត្រង់ចំណុចនេះគម្លាតវារវាងពីស៊ុំរហូតដល់អក្សរនេះក៏ជាការកំណត់របស់យើងដែរយើងអាចកំណត់ right click ចូល paragraph នេះ indent នេះ before text indentation អញ្ចឹង before text ហ្នឹងគឺ 0.38 ហើយ hanging by 0.38 មានន័យថាឲ្យទុកចន្លោះរវាងពីបកនេះមកនេះគឺ38បាទរួចចុចអូខេបើសិនតែយើងថាអត់ទេចង់ឲ្យ full តែម្ដងយើងអាចដោះ non hanging ទៅហើយដាក់នេះ0បាទរួចចុចអូខេនេះលើអ្នកចង់បង្ហាញ full តែម្ដងអញ្ចឹងបង្ហាញ full ជាងទីនេះមកវិញមកអញ្ចឹងក៏បានខាងនេះក៏ដូចគ្នាចង់ឲ្យ full paragraph ហើយជ្រើសរើសទៅនេះ0ហើយ hanging non អូខេ
ấy tiền này mà quên mà chân có bạn xem áp cả chưa rồi rồi có nị tệ với thi này cả đẹp cho mặt tập bật bật luôn này hỏi miến phiệp lo và xa nhé ấy chấm nói mũi tiết để khi nhom trong bằng hai lúc này được nâng cái nào pin này trái cứ tẹo tông chủ mũi này cả bằng cao chỉ là cái nào ly multiply để ly nó không nốt cứ xem đại từ lờ này word rồi có powerpoint trăng chấm nói này u thọ tha bởi dương miến khâm xa chỉ ra để dương chọn đã hai dương bậc cao level bảo vệ này rồi thà nít chi chấm nói thấm nít chi chấm nói thấm hay nít chi chấm nói tôi nơi vị cao chẳng chẳng sạch vía hay rúi chỗ được không home tape hay chờ rồi gió increase level những chạy mở mũi vị bảy bản năng cho level mũi tiền đây level xe mũi tiền là không năng miền này thà nít chấm nói chỉ mũi thấm hay nít chấm nói tôi buồn chấm nói nơi vị cao chẳng chẳng ai edit bàn bất tỏ bên nút dân khơi thay bờ sân thì dân chọn sự ra ở việt smart này trăng chấm nổi này bút lịch này chấm mùi nè sò này ở smart này ở miền lạc cái nào lọ và xa nghi rùa mới dân ai sẽ lệnh hãy rồi cho tới review bằng hàng này bằng hàng ruler sẵn bằng hàng bản toán bất tỏ bây giờ bằng hàng bản toán dân khơi miền cùng liệt rồi biến in đan này mùi mùi này cả đỏ kia này là lịch này mùi mùi nè chẳng dân chọn sự ra với ở trời trăm là sò ấm này bạn này mà nghĩ rùa mờ chẳng đôi chân miên là cái nào mối riêng lo mờ tịch và phía xong rùm tịch đã tốt cho mình nâng ca riêng chóm à tập bọt ca riêng chóm paragraph và dường ok ok con chẳng chung bố ca tạm nàn tu sân video mê riêng đã tốt cho mình nâng Microsoft PowerPoint 2.0